សូមស្វាគមន៍លោកអ្នកមកកាន់ទំព័រកាសែត The Cambodia Daily ប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ ត្រាំបានបដិញ្ញាផ្ដល់នូវការធានាផ្នែកសន្តិសុខដល់ប្រទេសកូរ៉េខាងជើងខណៈមេដឹកនាំដាច់ការកូរ៉េខាងជើងលោកគឹមចុងអ៊ុនក៏បានបដិញ្ញាយ៉ាងមុតមមថាលោកនឹងមិនរៀថយឡើយដើម្បីធ្វើឲ្យឧបទ្វីបកូរ៉េលែងមានអាវុធនុយក្លេអ៊ែរតទៅទៀតកិច្ចព្រមព្រៀងរវាងមេដឹកនាំទាំងពីរនេះធ្វើឡើងនៅក្នុងប្រទេសសង្ខបុរីជាទីដែលមេដឹកនាំទាំងពីរជួបគ្នាជាលើកដំបូងដើម្បីបញ្ចប់ចំនួនដ៏រ៉ាំរ៉ៃក្នុងឧបទ្វីបកូរ៉េមេដឹកនាំទាំងពីរក៏បានបដិញ្ញាដើម្បីកសាងសន្តិភាពជាអមតៈនៅលើឧបទ្វីបកូរ៉េដើម្បីបង្កើតទំនាក់ទំនងថ្មីមួយរវាងសហរដ្ឋអាមេរិកនិងប្រទេសកូរ៉េខាងជើងលោកគីមចុងអ៊ុនក៏បានយល់ព្រមឲ្យសហរដ្ឋអាមេរិកស្វែងរកសាកសពអ្នកទោសសង្គ្រាមនិងសាកសពយោធាដែលបាត់ខ្លួននៅក្នុងសមរភូមិប្រធានាធិបតីដូណាល់ ត្រាំបានសម្ដែងសុតិធិនិយមថាបញ្ហានុយក្លេអ៊ែររបស់កូរ៉េខាងជើងអាចបញ្ចប់បានដោយកិច្ចព្រមព្រៀងមិនមែនដោយសារការធ្វើសង្គ្រាមសម្លាប់ជីវិតមនុស្សរាប់លាននាក់នោះទេជាងនេះទៅទៀតលោកក៏បានថ្លែងអំណរគុណដល់ប្រទេសចិនជប៉ុននិងកូរ៉េខាងត្បូងដែលខិតខំប្រឹងប្រែងជួយធ្វើឲ្យកិច្ចប្រជុំនៅប្រទេសសង្ខបុរីកាលពីថ្ងៃអង្គារប្រព្រឹត្តទៅដោយជោគជ័យ